បាទហាមកោះជើងផ្ដួលវាប្រាប់ការពារវាពីក្រោយតង់ក្នុងវាវាគ្រប់ប្រកួតគឺជាបទបញ្ជានៃការហាមឃាត់ប្រកួតបើសិនជាល្មើសនឹងបទបញ្ជាណាមួយគឺអាចចែកនៅស្វ័យប្រវត្តិមិនថាកីឡាករកម្ពុជាមិនថាកីឡាករថៃបទបញ្ជានៃការប្រកួតក៏បទបញ្ជានៃការហាមឃាត់ប្រកួតគឺក៏ស្រៀងគ្នាដែលធ្លាប់ប្រកួតដូចគ្នានៅមួយថៃក៏ស្រៀងនឹងគុណខ្មែរដែរហាមវាពីក្រោយពួកកែងពីលើបើវាប្រាប់ការពារនេះបាទតែនេះក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភធំប្រាច់មកពេញដំណឹងក្នុងកម្មវិធីគឺស្រាប៊ីកេតស្បឹកបាទកេតស្បឹកឈ្ងុយស្រាប៊ីលំងឆ្ងាញ់លើពីស្រាប៊ីធម្មតាទី1រំ1បងវ៉ារំតាមការប្រកួតគូអន្តរជាតិទី2ដែលជាគូចុងក្រោយគូឯកប្រចាំសប្តាហ៍កម្ពុជាគឺពុតឆារធីកីឡាករប្រតិជនជាតិថៃនីវៀងច័ន្ទបាទនីវៀងច័ន្ទបកតផសរិនបាទនៅវងចាននេះក៏មានប្រវត្តិនៃការប្រកួតនៅសង្វៀន CBR របស់យើងច្រើនក្រាស់ក្រែលដែរបាទធ្លាប់ជួបកីឡាករពៅសាសិតមឺនសុកហុចរឿងសុភ័ណ្ឌបាទនិងកីឡាករល្បីៗរបស់កម្ពុជាជាច្រើនរូបទៀតហើយជាមួយនឹងពុតឆារិធីគឺជាការជំនួបលើកដំបូងនៅសង្វៀន CBR នេះចូលដល់ព្រៀមធាក់ពីជើង3ជើងទួតចាក់ជើងជាប់សងឆ្វេងឲ្យវិញរបស់នេះវងចានតែមិនមានប្រសិទ្ធភាពអ្វីកើតឡើងនោះទេអរចែកទេ1000ស្រាលស្រាលលោកញ៉ាងកដាលបញ្ជាការប្រកួតគឺលោកអិនខេមរិនកំពុងតែមានមើលបច្ចេកទេសនៃការប្រកួតពីលើដល់ក្រោមពីក្រោមដល់ដល់លើទាំងពីជើងទាំងពីចង្កេះទាំងពីដៃនិងកែវភ្នែកជើងក្រោមសងជើងក្រោមលើគ្នាពុតឆារិធីបង្គោលក្រហមរបស់ព្រះរាជាណាចក្រកម្ពុជានីវវៀងច័ន្ទជាកីឡាករមកពីខេត្តបាទសុរិនប្រទេសថៃបាទសុរិនមួយរូបគឺបានទទួលបានជ័យជំនះទៅលើកីឡាករសុខសវណ្ណហើយបដាច់ទទួលអត់ប្រសិទ្ធភាពទេគឺរក្សាចំហបានអ្វីរបស់រដ្ឋីចង្គងសងរបស់រដ្ឋីទាស់មុខដេញដៃដល់ក្លេអត់ទាន់ចេញទាស់មុខរបស់នេះវងច័ន្ទដល់ក្លេរបស់រដ្ឋីចង្គងរបស់នេះវងច័ន្ទលើកជើងទល់លោកកញ្ញាកដាឃើញថាធ្វើអីមិនកើតគឺអន្តរកម្មកណ្ដាលសង្វៀនកណ្ដាលលោកគ្រូស្រាប៊ីកែនស្បឺកដែលជាបាទម្ចៅធំធំផ្ដាច់មុខក្នុងកម្មវិធីទោះមកដេញដៃជាបន្តដោះក្លេរៀងខ្លួនដោះក្លេអត់តន់ចេញដេញដៃអត់តន់រួចចង្គង់អ្វីអត់តន់កើតដែរលោកកញ្ញាកដាក៏ញែកជាបន្តទៀតស្រែកដាល់ជាបន្តធាក់កាត់មួយរបស់នេះវងច័ន្ទរដ្ឋីសម្លឹងទៅមុខដាក់ស្ដាំសងរបស់នេះវងច័ន្ទចូលចាប់រុញមុខដេញដៃលើកចង្គង់វាយអត់បានដោយសារពុតឆារិធីប្រើបច្ចេកទេសទាស់ហើយលើកចង្គង់ការពារធ្វើអីក៏មិនកើតវាយលើមិនកើតវាយក្រោមក៏មិនចូលសម្លឹងទៅមុខសម្លឹងដល់ទី2រុញទៅទី2ចូលមកដល់ស្វាគមន៍អោកគ្នាមួយសិនបាទឆ្វេងរៀងខ្លួនទាត់ឆ្វេងរបស់រិទ្ធីនីវចាន់ដើរចូលដាល់ស្ដាំតែអត់ចេញទេក៏អន្តរម្ដាចូលដាល់ឆ្វេងរបស់រិទ្ធីធាក់ឆ្វេងរិទ្ធីធាក់ឆ្វេងរិទ្ធីចាប់ជើងរបស់វៀងច័ន្ទនេះវៀងច័ន្ទតាត់ស្ដាំរបស់នេះវៀងច័ន្ទរិទ្ធីយកតាត់ជើងក្រោមរបស់រិទ្ធីតាត់ស្ដាំរបស់នេះវៀងច័ន្ទដាល់ស្ដាំរបស់រិទ្ធីបានល្អណាស់ល្អណាស់មួយដៃអំបាញ់មិញបាទតែនេះវៀងច័ន្ទធ្វើឲ្យនេះវៀងច័ន្ទមិនតាន់បាទចូលដល់ផ្ទះផ្ដាស់នៅឡើយទេតាត់ស្ដាំកាត់របស់នីវៀងច័ន្ទដល់បោះឆ្វេងរបស់នីវៀងច័ន្ទទាស់មុខរបស់នីវៀងច័ន្ទទាស់មុខដល់ក្លេរបស់រដ្ឋីដល់ទៅវិញអត់ដល់អត់ទាន់រួចទាស់មុខជាប់ចាក់ចង្គង់ឆ្វេងរបស់នីច័ន្ទចង្គង់ស្ដាំរដ្ឋីសមបានមួយចង្គង់វិញផងដែរបូតតោដល់ក្លេចាក់ចង្គង់ឆ្វេងបានមួយចង្គង់ទៀតមុនលោកកញ្ញាកដាញែកមកកណ្ដាលស្រែកបុកជាបន្តជើងក្រោមតែកាត់ចង្វាក់របស់រិទ្ធីធាក់ការពារនីវងច័ន្ទចូលមិនចោះធាក់ទួតធាក់ថែមទៀតរបស់រិទ្ធីដាក់ស្ដាំរបស់នីវងច័ន្ទរឹបកកទុកចាក់សោចាក់បានមួយចង្គង់មិនជាធ្ងន់ចង្គង់ក៏អត់ធ្ងន់របស់រិទ្ធីសងមកវិញលោកកញ្ញាកណ្ដាលអន្តរកម្មមកកណ្ដាលដូចគ្នាដាក់ស្ដាំថែមឆ្វេងរបស់រិទ្ធីពីក្រោមឡើងលើព្រះរាមថ្វាយផ្កាសេនាមួយទៀតតែអត់ប្រសិទ្ធភាពទេរបស់រិទ្ធីឆក់ឆ្វេងរបស់រិទ្ធីឆ្វេងទាត់ស្ដាំតែកាត់ចង្វាក់បានមុនរបស់នីវៀងច័ន្ទអោគ្នាបន្តិចបាទសូមអធិស្ឋានថាធាក់កាត់អបាយវិញប៉ះប្រដាប់ការពារប្រដាប់ធាក់ទប់របស់រិទ្ធីយកសម្លឹងញាក់រកគោលដៅ
ញាក់រងគោលដៅរៀងខ្លួនដាក់ស្ដាប់របស់នេះវងច័ន្ទដកក្លេចង្គង់របស់រិទ្ធីដកក្លេចាក់សោជាប់ដកក្លេចេញអត់តាន់រួចចាក់ជាប់ចង្គង់របស់នេះវងច័ន្ទរិទ្ធីភៀមដោះរើបំរាស់ចេញពីបាទរង្វង់ក្លេរបស់នេះវងច័ន្ទតែដោះធ្វើឲ្យអត់កើតលោកអ្នកណាញែកដាក់ស្ដាប់រិទ្ធីជ្រុលចាក់អោបរឹបដកក្លេចេញមកវិញចង្គង់រៀងខ្លួនចង្គង់រិទ្ធីបេសបឺកឆ្ងើយស្រាប់វាឡំងឆ្ងាញ់លើសពីស្រាប់វាធម្មតាបងវ៉ែរំតានកាត់ប្រគួនគូអន្តរជាតិបាទទី2ដែលជួចុងក្រោយទឹកទី3បង្គោលក្រហមកម្ពុជាពុតឆារិទ្ធីកីឡាករបង្គោលគៀវថៃនេះវងច័ន្ទបកនផនសេរីនដាក់ស្ដាំរបស់នេះវងច័ន្ទចាប់អោបរបស់វងច័ន្ទចង្គង់ស្ដាំរបស់រិទ្ធីបង្វិលរបស់រិទ្ធីចាប់ចកេះជាប់របស់នេះវងច័ន្ទក៏ធ្វើឲ្យអរកើតប្រងលើកផ្ដួលតែលើកទៅមិនរួចដល់រិទ្ធីតោងជាប់ដាស់តាមរបស់នេះវងច័ន្ទបានល្អមែនទែនជើងក្រោយរបស់វុទ្ធធីក៏ល្អដូចគ្នាដាស់តាមនេះវងច័ន្ទទៅផ្ទាស់មុខជង្គង់ឆ្វេងចំដៅទៅមុខបានដងខ្លួនពីជង្គង់មកវិញរបស់នេះវងច័ន្ទវុទ្ធធីភៀមដោះក្លេអត់ទាន់ចេញលោកអ្នកកណ្ដាលញែកមកកណ្ដាលដាស់តាមរបស់វងច័ន្ទនេះវងច័ន្ទតាមរង្កលតាមដាល់ឆ្វេងរបស់វុទ្ធធីរឹបកទុកជង្គង់របស់នេះវងច័ន្ទជង្គង់វងច័ន្ទជាបន្តទៀតពីជង្គង់ផ្ទួនលោកកញ្ញាកណ្ដាលញែកឃើញថារិទ្ធីប្រាប់បច្ចេកទេសតោះមិនឲ្យធ្វើអីកើតតែខ្លួនឯងក៏ធ្វើអីបង្កើតគេក៏មិនធ្វើអីបង្កើតញែកបកណ្ដាលសិនដាល់ស្ដាំរបស់វងច័ន្ទទាត់កាត់របស់រិទ្ធីធាក់ឆ្វេងដាល់លើក្រោមរបស់វងច័ន្ទជង្គង់ឆ្វេងរបស់នេះវងច័ន្ទរុញផ្ទាស់មុខលោកកញ្ញាកណ្ដាលញែកបកណ្ដាលតាមតារបស់វងច័ន្ទដាល់លើក្រោមរបស់វងច័ន្ទជង្គង់របស់រិទ្ធីជង្គង់វងច័ន្ទតែមិនជាដល់បានត្រឹមតែលើកញុលទុកមួយកន្លែងលោកកញ្ញាកណ្ដាលកញ្ញែកឆ្វេងថែមស្ដាំរបស់រិទ្ធីបានល្អណាស់រុញទៅណាក៏អត់ទៅដែរវងច័ន្ទនៅប្រមូលចាំប្រមូលដាល់ស្ដាំរបស់វងច័ន្ទឆក់ឆ្វេងរិទ្ធីអត់បានជង្គង់ស្ដាំបានល្អសងឆ្វេងមកវិញរបស់វងច័ន្ទចាក់បង្កោងខ្លួនមួយជង្គង់ស្ដាំសងរបស់នេះវងច័ន្ទលោកកញ្ញាកណ្ដាលកញ្ញែកមកកណ្ដាលជាបន្តទៀតតាមជាបន្តរបស់វងច័ន្ទធាក់ឆ្វេងដាល់ចូលធាក់រៀងខ្លួនដាល់ស្ដាំរបស់វងច័ន្ទចាប់បង្កងខ្លួនគ្រីបជាប់ជង្គង់របស់រិទ្ធីបានមុនជង្គង់រិទ្ធីបានមុនជង្គង់វងច័ន្ទសងមកវិញរិទ្ធីធៀមអោបកេះចាក់ជង្គង់តែមិនបានជាធ្ងន់បានត្រឹមបុកស្រាទៅស្រាមកលោកកញ្ញាកណ្ដាលក៏ញែកតាមចាប់បំទាត់កាត់របស់រិទ្ធីបានល្អទាត់កាត់ថែមមួយជើងស្ដាំទៀតបានល្អណាស់ពីបីជើងខ្លួនរបស់រិទ្ធីដូរកណ្ដាប់ដៃរបស់រៀងច័ន្ទតែដូរជាមួយប្រព័ន្ធជើងធាក់ទុំរបស់រិទ្ធីវងច័ន្ទចូលទៅនឹងលុយសុទ្ធ100ដុល្លារនិង1500ដុល្លាររង្វាន់មួកសុវត្ថិភាព Bluetooth speaker បាល់ទាត់រាប់10000រង្វាន់វិញស្បើកឆ្ងើយស្រាប់វាល្មងឈឹងញ៉ាញ់ដល់ស្រាប់វាធម្មតាបងវ៉ារំតាមនឹងការប្រកួតជាបន្តគូអន្តរជាតិទី2ដែលជាគូចុងក្រោយទឹកទី4បង្គោលក្រហមកម្ពុជាពុតឆារិទ្ធីកីឡាករបង្គោលគៀវនេះវងច័ន្ទរបស់ប្រទេសជាតិចាក់ថៃទាត់ស្ដាំបិទជាប់របស់រិទ្ធីធាក់ទុបរបស់រិទ្ធីបានល្អណាស់ចូលមកចុះចូលមកទៅចូលមកទៅទៅនឹងអាវុធការពីរបស់រិទ្ធីជ្រុំជើងបោះស្ដាំរបស់រិទ្ធីបានល្អណាស់បង្កងខ្លួនជង្គង់រិទ្ធីបានមួយជង្គង់ទៀតចាប់ចង្កេះលើកផ្ដួលបានសម្រេចរបស់នេះវងច័ន្ទតែយ៉ាងណាក៏រិទ្ធីក៏មុននឹងដួលក៏មានប្រៀបជាងបាន3ជង្គង់មុននឹងដួលទាត់ស្ដាំមួយជើងរបស់នេះវងច័ន្ទសងមួយជើងផ្ដាច់ទៅវិញតែអត់ប្រសិទ្ធភាពបាទពុតមកដួលខ្លួនឯងលើកឡើងយ៉ាងលឿនដូចនេះមួយមិនហ៊ានចូលខ្លាចទេហើយរិទ្ធីក៏កំពុងតែបដូរបច្ចេកទេសដើម្បីដោះស្រាយបញ្ហាកើតឡើងពេលនេះញាក់យកពុតស្ដាំរបស់នេះវងច័ន្ទតែមិនថ្្វីបិទជាប់ដូរចំហក៏បាច់គុណយ៉ាងណាមិនចោះរិទ្ធីការពៀបបាំងដោយរនាំងបាទដាក់ស្ដាំអត់ប្រសិទ្ធភាពដែរជង្គង់ស្ដាំបានល្អលោកកញ្ញាកណ្ដាលញែកមកកណ្ដាលរាយដាល់ជាបន្តដល់ចូលរបស់នេះវងច័ន្ទធាក់ទុបរបស់រិទ្ធីទាត់ស្ដាំមួយជើងចាប់ជើងបានអត់បានទេប្រឡែកទៅវិញដាល់ចូលប្រុងដាល់វិញតែអត់ប្រសិទ្ធភាពទេនេះវងច័ន្ទទាស់ជាប់ធ្វើអីអត់កើតលោកអ្នកកណ្ដាលញែកបាទអ្នកទាំងពីរប្រើបច្ចេកទេសវាយចេញការពារគឺបានល្អដូចគ្នាយកសម្លឹងពីលវែងខ្លួននឹងផ្ទៃមុខ
ปีละเวงจึงกร้องตรวจกัดระบบนี่วงจันทร์ดาวดองรุ่นไทม์ได้เทรนซองบันไดสตาร์มาไว้ยังบอลนี่วงจันทร์ลึกเข้าดาวทอดกราบันเด็กมวยมวยที่มันต่อทีตตรวจจึงกร้องระบบทันทีดาวโจดาวสตาร์ไทม์เทรนอัดประสิทธิ์เพียรระบบนี่วงจันทร์เขาอย่างเยี่ยมดาวทอดกราบันเด็กตรวจสตาร์ระบบวงจันทร์จักจึงระบบทันทีเพื่อไอการส่งกงสนามระบาดทีเตี้ยพัดดูระบาดนี่ยังจันทร์เพื่อเอาทีดูส่งแรงมาเจ้าทอมทมไรมกคือสราบีเกสเบิร์กมาเงยสราบีละมองชงงั้นเลือกปีสราบีธรรมดาบอกว่ารำตามนางการประกวดเลือกส่งวินเกสเบิร์กยูเบอร์ไฟเธอร์ที่มันต่อกวนตะกิดจ้องกร้อยตักจ้องกร้อยบางได้ระเวียงกัมพูชีปุชชาทีเวลาก่อไทยนี่ยังจันทร์ประกอบพรสรินเจ้าแทะปีเกมต้วนระบาดตรวจสตัมบมุกเรียงครูนสำลังยกดาวสตัมนะบอกป่านนี้วังจันจับกริบจบจงกงรถทีกริบไอ้กับกริบเตอร์สำคัญจะจงกงมาล้อรบารถทีลงอย่างรักกันเย็นี่วังจันมันกินจะเล่ารถทีก็มันเกียร์ปฐมสามประตูอัดประสิทธิ์เพียบเต็มรองพลังไปกิเซ่เบาเลี้ยนตายรถทีปานมวยจังกงสองมวยจังกงโดยเคลียร์ลงยางกระดาษอินแคมรินอันตรากุมมากระดาลูกูสลาบีเกนส์เบิร์กตัวเทียกัดตรวจสตาร์ล้อหน้ารบรถทีนี่วังจันก็มันตอนโจไปได้ปะปอช่วยอัดประสิทธิ์เพียบตรวจสตาร์กัดปานล้อมุนจังกงรบนี่วังจันจังกงรถทีมุนลงลงยางกระดาษเย่มากระดาษใส่ตาชิมันโตหอยมวยมวยตรงตรวจราชตุลมกแต่อดเตะตรวจสนามตุลจวบด้วยกันเตียงประตูอดดูลกะทีก็มันตามเรื่องข่าวงูกระบาดห่ามันใช่ตื่นแต่ตื่นคลายเกลื่อนนะตรวจสนามก็อดทงนยุ่งกุ้งระบาดกะทีทงนยุ่งกุ้งเทรย์กะทีบานละอ๋อยุ่งกุ้งซองบ่หนิวจันเลือกตื่นได้เลือกอดตื่นเลือกอดตื่นในมือกันไหลลงอย่างกระดาษเคยทานเพื่อไอ้มันก้าวสกัดมาเพียวไว้ก็มันทงนเย็นมากันดาลไรดาวชีบันโตตามเฉาะช่วยปอกสนามระบาดทีตามประมาณตรวจสนามมาไว้ยังบอกดีวังจันทร์ถอยกรอยมวยมวยตรวจช่วยมาบุกสนามเรียงล้วนอัดเตยโดยเนี้ยมันตามมาบุกสมองระบุจะเมาจับจึงจวบระบาดทีรุ่นประตูก็เปล่าจงกงฮอแต่มันเกี่ยวไว้ลูกยากระดาษบ่าลูกยากระดาษปรองประมีนแต่มันไอบ่าเรียงเต็นโรดบันเต็งมันนี่วงจานเรียงเต็นโรดบันเต็งโลกยากระดาก็สักห้ามรถทีก็มาแทบตาเคยสตาร์วาร์ทีจงกุ้งปีจงกุ้งบาร์ทีจงกุ้งรถทีโลกยากระดาเงี้ยบ่าตักปีพรำในจงตักนี่รถทีก็มีดอกกาบ่าจงกุ้งห่อไปเหมือนบ่าตรวจตามมือเชื่องรอนะยูทีมไตรลัตเตอร์พอลปิงจังพรำตักยังบานตะตัวปีเจ้ากรมจังพรำรูปดอกกาชเนจันดอยไอ้กิจันเจย์จมเนี่ยบันตุลบังก็เคียวนิววังจันปะกอนพรสุริ